អរគុណដែលកំពុងខាត់ពេលយូរជួបជាមួយបេក្ខជនជាបន្តបាទបេក្ខជនជាបន្តមានឈ្មោះថាកឹមថោណាបាទបកស្រាយចម្រៀងរបស់ដែលមានចំណងជើងថាស្ទឹងត្រែងបងអើយបាទស្ទឹងត្រែងបងអើយបាទចង់ដឹងថាទឹកដមសំលេងបេក្ខជនបាទទី4បាទពីរស់រំដំចិត្តយ៉ាងណារីករាយវិកម្មធីជាបន្តបាទប្រជែងជីវ៉ាមើលអូនរូបល្អដូចទេពីណាគេចង់ប្រាថ្នាអូនជាគូក្រងតែចិត្តមកមិនអាចទ្រាំបានគឺគេចង់ឆ្លៀនពីនលូនល្អមងគេមិនលុងស្ទើរកាំងបេះដូងយប់ថ្ងៃស្អីមកនឹមនូនបាប្រត់ពីស្រីអូអាឡៃសៀមបាំងស្ទឹងត្រែងបងងើយបងមិនព្រមឡើយឲ្យអូនទៅគេទូនមួយជំហានបងត្រូវស្លាប់ក៏ព្រមដែរមិនអាចឲ្យអូនទៅគេព្រោះតែក្តីស្នេហ៍ពេញព្រៀបបេះដូងអូសៀមបាំងស្ទឹងត្រែងរៀបបានទូស្បើយពេលស្ដាប់ចំឡើយពេញទូអូនថាមិនអាចទៅណាចោលបងទុំលេសេគុំអ្នកជាសាក់សីស្នេហ៍យើពេញព្រៀបបេះដូងអូសៀមបាំងស្ទឹងត្រែងបងងើយរៀបបាំងទូស្បើយពេលស្ដាប់ចំឡើយបេះដូងអូនថាមិនអាចទៅណាចោលបងទុនលេសេគុំអ្នកជាសាក់សីស្នេហ៍យើគុនបាទជំរាបសួរជំរាបបាទស្ទឹងត្រែងបងអើយបាទស្ដៀងស្ដៀងនឹងស្ដៀងណាគេស្ដៀង
ស្រីមុនណាបាទស្រីមុនមុនបាទស្រីស្រីមុនខុសសក់បន្តិចស្រីមុនផាត់ទៅលើបាទតែក្រោយដូចបាទមិនមិនឆក់ទៅហ្នឹងណាអឺអត់ទេបាទគាត់ថាបដូរ style ខ្មោចដូចស្រីមុនពេកបាទហើយល្ងីហ៎ល្ងីហ៎ល្ងីហ៎អត់វិញក៏កោរឹបពេញល្អម៉េអូស្ទាយរបស់គាត់ស្ទាយណាស់បើមីធូនាមកមកពីខាងខេត្តណាវិញដែរបាទបាទខ្ញុំមកពីខាងខេត្តព្រៃវែងបងព្រៃវែងបាទសបោតព្រៃវែងនេះបាទបាទលិចទឹកចឹងហើយក៏មកពេញច្រើនអរគុណហើយសង្ឃឹមប្រមាណ 100% បាត់ហ្នឹង 50% បាទ 50% បាទហើយជិះបាត់ហ្នឹងយូរនៅបាទមីធូនាតាំងពីចាញ់មកបងតាំងពីចាញ់មកបាទអាយដលស្រីមុនបាទបាទស្រីមុនចេញបាត់ថ្មីហាត់បាត់ថ្មីហាត់បាទហាត់ឡើងពេកឡើងមុខស្តៀងស្រីមុនហើយបាទតែស្រីមុនលើធាត់ហ្នឹងមិនស្គមទេបាទហើយសទៀតទីទៀតទៅគាត់កាត់ស្ទាយតាមហើយបាទអរគុណអញ្ចឹងសង្ឃឹម 50% ណាអាចសម្រាប់បានជួយពូឲ្យជោគជ័យណាបាទពូម៉ាក់អើយធ្វើម៉េចទៅចិត្តដល់ថ្ងៃខួបកំណើតគាត់ហើយហើយមើលស្បែកឯងឡើងខ្មៅដូចតែគ្នាធ្លាប់ប្រាប់ឯងពីមុនមកអញ្ចឹងទីភីគឺជាលេលៀបស្បែកមានជាទឹកដោះគោធ្វើឲ្យស្បែកសតាមបែបធម្មជាតិទីភីប្រើរយៈពេល3ថ្ងៃទៅ1សប្តាហ៍នឹងឃើញលទ្ធផលធ្វើឲ្យស្បែកសតាមបែបធម្មជាតិជម្រះស្បែកខ្មៅចេញពីខ្លួនអ្នកបងប៉ុណ្ណឹងវ៉ាវអូនឯងប្រើផលិតផលអីស្បែកសម្លេងនេះភីតែងតែនៅចិត្តអ្នកជានិច្ច